ម៉ាស៊ីនជាហើយហើយចាដាក់ឡើងលៀនចាអូអ្នកនរគ្នាបាញ់ខ្ញុំមកដល់ហើយអ្នកគ្នាខ្ញុំចាំយូរអ្នកនរគ្នាបន្ទប់ខ្ញុំ ready for live ហ្មងឡើងទៅមើលគេតកអ្នកគ្នាដោយសារអ៊ីអាមានចកាលុយចកាឡើងចាអែមខ្លាំងមែនតើ គឺខ្ញុំដាក់ម៉ូលីដល់គ្នាដាក់ខ្ជូរដល់បងដាក់មកឡើងស្អាតហ្មងបងខ្ញុំ move in ចូលមួយខែបងនិយាយទៅវីដេអូនឹងថតយូរមែនតើឡើងចង់3ខែទៅសរសេរអត់គ្នា welcome back ខ្ញុំជីងឆេងចឹងអ្នកគ្នា vlog នេះគឺយើងនឹងថតពី condo របស់យើង like move in ចឹងណាអ្នកគ្នាដែលខ្ញុំទទួល condo មកសមមិញចឹងថ្ងៃនេះយើងចាប់ផ្ដើមទិញអីវ៉ាន់ទៅដាក់ condo ចឹងថ្ងៃនេះប្រហែលខ្ញុំទៅទិញប្រអប់ដាក់ខ្សែម៉ាស៊ីនជាក់ខ្សែ sport អីហ្នឹងឥឡូវគឺយើង on the way ទៅទិញប្រអប់ដាក់ខ្សែម៉ាស៊ីនជាក់ Hello. យើងដឹកម៉ាស៊ីនជាក់មកបដាបដានៅតាគ្នានេះអឺមយើងមកទិញនៅទូកងនៅដល់គ្នានេះនោះកន្លែងដាក់យោច្រើនណាស់តែគេយើងទិញប្រអប់ម៉ាស៊ីនជាក់ហើយហើយចាដាក់ឡើងលៀនចា Still Clementine ចានេះចាឥឡូវគេយើងដឹកឲ្យបានទៅ condo មកចាឥឡូវគេកំពុងតែលើ Hello. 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 ចាដល់សុជាចា គេដាក់ម៉ាស៊ីនជាក់អឺចូលបន្ទប់យើងហើយឥឡូវយើងទៅផ្ទះកងសិនណាគ្នាប្រហែលជាថ្ងៃឡើងពួកខ្ញុំទៅអឺទិញស្លងតែតោះច្បាស់ហើយអ្នកគ្នាចាឥឡូវគេយើងទៅផ្ទះកងសិនដោយសារមានកម្មវិធីនៅផ្ទះកងបាទតែលោកអ្នកគ្នាឥឡូវគេយើងមកដល់ condo វិញហើយអ្នកគ្នាថ្ងៃមិញខ្ញុំទៅនេះដែរទៅអឺទិញស្លងប៉ុន្តែហាក់បានថតដល់អ្នកគ្នាដោយសារ for today យើងតាណីចង់ដល់ទៅផ្ទះបាយបាយអូអ្នកនរគ្នាបាញ់ខ្ញុំមកដល់ហើយអ្នកគ្នាខ្ញុំចាំយូរណាអវ៉ាន់នេះ បងអ្វីហ្នឹងគឺខ្ញុំតែងពីថោបោមកអញ្ចឹងអីវ៉ាន់ទាំងអស់ហ្នឹងពីច្រើនខ្ញុំតែងយកទៅដាក់ condo ហ្មងអញ្ចឹងខ្ញុំវាថាចាំអីវ៉ាន់យូរពេក so I need to unboxing មុនហ្មងអញ្ចឹងខ្ញុំ unboxing នៅផ្ទះហើយបើខ្ញុំរៀបចំអីវ៉ាន់មក condo ដោយសារពេលខ្លះអីវ៉ាន់ខ្លះដែលខ្ញុំ unboxing ហ្នឹងខ្ញុំត្រូវទុកនៅផ្ទះខ្លះដែរអញ្ចឹងយ៉ាយើងនៅត្រូវ unboxing នៅផ្ទះប៉ុន្តែយកមក condo ខ្លះដែរអញ្ចឹងបន្ទាប់ពីខ្ញុំ unboxing ហើយគឺខ្ញុំទិញគ្រឿងពេលច្រើនទិញគ្រឿងផ្ទះបាយហ្មងអ្នកគ្នាដូចធុងជូតផ្ទះអីហ្នឹងណាអ្នកគ្នាដូចប្រើប្រាស់ហ្មងណាហើយមានក្រដាសមានអីចឹងទៅបន្ទាប់មកក៏ខ្ញុំពីរបីថ្ងៃក្រោយខ្ញុំក៏យកអីវ៉ាន់មកដាក់ condo ចឹង នឹងយកបាយមក condo អ្នកគ្នានេះហើយរញ៉េរញ៉ៃណាស់ កាន់ខ្លួនឯងកូន តែដោយសារអីខ្ញុំយកអីវ៉ាន់ពីផ្ទះមកដល់គ្នាទិញពីចិនផងអីផងហើយទិញលេឆាងមកបាយទិញអីទៀតនិយាយទៅអីវ៉ាន់ច្រើនមែនតើហ្មងបងហើយអឺខ្ញុំយកអីវ៉ាន់មករបៀបថាដូចភួយមានអីខ្លះដែរមកអញ្ចឹងណាគ្នាចង់គូច្រើនមែនតើយ៉ា ពីដកពីដកអូនខ្ញុំដាក់កូននៅតែតាំងតែកូនស្អាតតែមកចេះមកនេះ Hello. ចង់តាទេចាចូលទៀត គេទៅឡើងនេះហើយខាប់ពីនោះអ្នកគ្នាសើបានផ្ទះបាយទាំងអស់និយាយទៅមកនៅថៃដែរអ្នកគ្នាទិញតែបានផ្ទះបាយនេះហើយនេះអ្នកគ្នានេះប្រាប់ជួផ្ទះតែយើង unboxing ហើយសារនេះ unboxing អានេះមួយទៀតនេះអ្នកគ្នាបន្ទប់ខ្ញុំ ready for live ហ្មង Unboxing. Unboxing ធ្វើមក ចាំតាពី អ្នកគ្នានេះខ្ញុំ unboxing ចាននេះណាចានខ្ញុំទិញយូរអ្នកគ្នានេះមើលគេឲ្យមើលចានគេគ្នាអ៊ីអណា ជារបស់បងណា នេះចាំខ្ញុំតែឲ្យពិនសិនតែអត់ស្អត់មួយមួយដាក់បាយ នេះគ្នានេះក៏នេះដែរនេះនេះជាជា នេះធំដែរ នេះក៏ដាក់ទៅ ឆ្លាបាយនេះណាគ្នា sponsor បាយអីហ្មងចុចសូមអរគុណបាយអីហ្មងក្នុងវីដេអូនេះហ្មងចាឥឡូវនេះគឺខ្ញុំ unboxing ឆ្លាបាយ ไปทางคอนโดเนี่ยผมไปใช้กับบ้านผมขอบคุณตอนรับจะ sponsor ยังทำงานใช้กับการ sponsor នេះបងបងសកម្មភាពបងបងនៅខាងនិពន្ធគាត់មកតម្លើងសាឡុងឲ្យខ្ញុំណាយ៉ាហើយជាមួយតិចទៀតខ្ញុំនឹងថតសាឡុងពេលខ្ញុំទិញខ្នើយទិញអីដាក់ឲ្យហើយហ្មងឲ្យអ្នកគ្នាមើលហ្មងនេះសាឡុងខ្ញុំតម្លើងហើយហើយអ្នកគ្នាសាឡុងហ្នឹងសាតសាឡុងហ្នឹងគឺអត់មានខ្នើយប៉ុន្តែអ្នកគ្នាទិញខ្នើយដាក់ថែមខ្ញុំទិញនៅអឺ V Furniture អ្នកគ្នានេះអ្នកគ្នាសាច់ឈិញមកស្អាតហ្មងណាអ្នកគ្នាហើយក៏តូនដែរអ្នកគ្នាហើយតម្លៃធូរទៀតអ្នកគ្នាហើយមាន promotion ទៀតចឹងអ្នកគ្នានេះដាក់ទៅឡើង fit ឡើងស្អាតហ្មងណាអ្នកគ្នានិយាយមែននេះអូយស្អាតខ្លាំងមែនតើឆែនេះយើងរុំដោយសារតិចតិចគេចូល decor ណាអ្នកគ្នាអញ្ចឹងរុំហើយក៏ដោយសារពេលគេ decor ទៅវាហុយអញ្ចឹងនេះហត់ទេហើយនេះគេស្លងឲ្យអ្នកគ្នាហុំដោយសារ decor នឹងទៅហុយឯងហេនេះម៉ាស៊ីនជាវាមានអ្នកឧបត្ថម្ភប្រាប់ដាក់ម៉ាស៊ីនត្រជាក់ដោយអ៊ីម៉ៃអឺដោយមីម៉ៃ ហើយនេះគេយើងដាក់ដល់អ្នកនរគ្នានេះហើយអ្នកគ្នាដែលក៏មកប្រហែល it take time អ្នកគ្នាមកហែមួយអាទិត្យអីអូមួយអាទិត្យហ្នឹងគេកាត់ឈើឯងអញ្ចឹងអាចនឹងមួយខែ so យើងត្រូវចាំពេលមួយខែបន្ទាប់ខ្ញុំបានចូលនៅ condo ហ្នឹង so ចាំមើលអ្នកគ្នាជប់ហ្មងនិយាយមែនចាំមើលខ្ញុំនឹង update ពេលគេ decor step by step ចឹងណាអ្នកគ្នាខ្ញុំខ្ញុំមកអីនឹងមករងថ្ងៃអ្នកគ្នាទៅសេគេ decor អ្នកនរគ្នាឥឡូវគឺខ្ញុំមកដល់ condo ហើយថ្ងៃនេះខ្ញុំឡើងទៅមើលគេ decor អ្នកនរគ្នាដោយសារអ៊ីខ្ញុំក៏ចូលទៅបន្ទប់ខ្ញុំមើលគាត់ថាគេ decor បានខ្លះខ្លះហើយអញ្ចឹងខ្ញុំទៅមើលសិនទៅថតអ្នកគ្នាមើលនេះអ្នកគ្នានេះបន្ទប់ទូចអូ decor លឿនណាស់អ្នកគ្នាក៏ចាំតំជើថ្ងៃដឹងឯណាបាត់មើល decor ឡើងពេញបន្ទប់បងបងគឺយើងដូរព្រីភ្លើងអញ្ចឹងមកទិញព្រីភ្លើងចាណា Finally decor យើងហើយហីតែឥឡូវយើងចូល clean សិនហើយថ្ងៃនេះមានកូន train មួយ guest របស់យើងនេះដេកសម្ហូតសម្ហូតខែខ្ញុំមុនគេនេះណែបើកម្លាំង គេរកមិនដែរជូតមួយថ្ងៃអីតែគេទិញអានេះឲ្យម្នាក់មកកំប៉ុងអាមានចកាលុយចខ្លាំងចាអែមខ្លាំងមែនតើតែយើងអត់ទាន់មានពូកទេតែ decor របស់យើងគឺហើយឯងបងបងណែកន្លែងនេះហាខ្ញុំនឹងដាក់អ្វីពិសេសចាំមើលតាមនឹងទាំងអស់គ្នាហើយខ្ញុំដាក់អីគេស្អាតខ្លាំងមែនទែនគឺជាម្ចាស់បន្ទប់បងបងហើយបន្ទប់គេឡើងស្អាតហ្មងហ៎បងបងណែមើលកងតាគេបើកភ្លើងមកភ្លេងសូវស្អាតហើយបិទភ្លើងមិនស្អាតណែបន្ទប់គេឡើងខ្ជុំ តុកគេឡើងខ្ជូតឡើងស៊ីមួយមនុស្សដាក់ជើងឲ្យត្រង់ណាចាគឺជើងដល់ខែណែមើល view ហ៎បន្ទប់គេដេកលយណាមើល view ស្អាតខ្លាំងមែនទេអាតិចទៀតនេះគេកំងជាងដាក់សិតតែនេះនេះទុកដាក់អីវាណាងអីតោះតាអ្នកគ្នានេះខ្ញុំជួខ្ញុំជួអ្នកបិទ film មកហើយបិទ UV បិទ UV នៅ UV នេះហើយសុំមើលមុខមើលអត់អូមុខតារាល្បីមើលកាទេ យ៉ាដល់កន្លែងនេះបងមកឆ្ងល់ហើយថាថៃខ្ញុំបិទស្អីគេនឹងខ្ញុំបិទ film បងមកការពារកម្ដៅថ្ងៃហ្នឹងនឹងរបៀបថាវាការពារ UV បងបងដោយសារកញ្ចក់ហ្នឹងវាថ្លាខ្លាំងមែនតើវាចាំងខ្លាំងណាដល់ពេលបិទទៅវារៀងការពារកម្ដៅថ្ងៃបានដែរហើយវាក៏ជះពន្លឺហ្នឹងទៅវិញដែរអញ្ចឹងវា barrier វាអត់ចាំងចូលបន្ទប់យើងខ្លាំងអញ្ចឹងណាបងបងហើយខ្ញុំទិញពី Taobao ខ្លួនឯងហើយខ្ញុំបិទខ្លួនឯង ឥឡូវហ្នឹងគឺយើងមកទិញពូកសិននៅលោមកចស្មែនបងមិនហ្នឹងគឺយើងមកទិញសោប៉ុន្តែឥឡូវអូយគឺយើងជិះទៅផ្ទះវិញសិនដោយសារពេលថ្ងៃឡើងទៅគេទៅតឡើងឲ្យអញ្ចឹងនេះបងបងគេទៅពូកមកប៉ុន្តែពូតិចទៀតគាត់លើកឲ្យទិញអឺទិញពូកហើយឯង បងគាត់មកតម្លើងសល់ឲ្យបងបងពុកប្អូនខ្ញុំកាត់ដកពេជ្រចឹងទៅគេដឹកមកក្រោយសល់ឲ្យមកយកពុក ដល់គ្នានឹងខ្ញុំដាក់អមកាមេរ៉ាពុកបន្ទប់ប្អូនខ្ញុំហើយហើយដល់គ្នាពុកនេះខ្ញុំក៏មកកាត់ណាអឺខ្ញុំកាត់ពុកនៅ Jasmine នៅកន្លែងអ៊ីសុកហេងយ៉ាពុកនោះណោះគេไปកាត់មកឡងហ្វិតហ្មងនេះដោយសារពូកនឹងវាអត់គ្រប់2ម៉ែត្រទេប្រវែងខែនឹងវាអត់គ្រប់2ម៉ែត្រទេអញ្ចឹងខ្ញុំត្រូវកាត់ហើយដល់គ្នាឡង fit ហ្មងឡងស្អាតចាតែអាភួយនេះភួយក្រៅទេមួយសាតវាគឺពណ៌ចា yes ហើយឥឡូវហ្នឹងគឺខ្ញុំរៀបហើយបងបងស្អាតខ្លាំងមែនតើហើយបន្ទប់នេះមានអារម្មណ៍ថាស្អាតជាងបន្ទប់ខ្ញុំទេអ្នកគ្នាមក view តែថាដេកទៅ view នៅក្នុងហ្មងនេះអូយស្អាតខ្លាំងនិយាយមែនហើយមេឃតំភ្លៀងហើយអ្នកគ្នាអូទៅជាក់ហ្មងហើយបន្ទប់នេះបន្ទប់នេះហាក់ទូចណាអ្នកគ្នាប៉ុន្តែចេញមកឡើងឆ្វាកហ្មងស្អាតគ្រប់កន្លែងនិយាយមែននេះគេយកអឺនំយកមកដាក់ខាងដងឯហ្នឹងបងបងនេះពេលនំខ្ញុំទិញមកខ្ញុំតបទី2អានេះមាននំនេះមេយើងតំទិញបានពីរមុខទេមានកូរីណូមួយអូម៉ាឈីយ៉ាបងបងមិញហ្នឹងគេយកទឹកកកឲ្យខ្ញុំមែនតើឥឡូវដាក់ហើយបងបងប្រទេសអត់ដល់ដូចទេចាំមើលចាំស្អែកមិនបានដល់អញ្ចឹងណាអូយហត់ខ្លាំងមែនតើបងបងមិញហ្នឹងគឺខ្ញុំដាក់ទឹកកកឲ្យហើយអញ្ចឹងហើយស្អែកបើខ្ញុំមកអឺចូលនៅ yes ថ្ងៃនេះទៅតែកងសិនបងបងមកខ្ញុំមកគាត់យកតែបាញ់ខ្ញុំមកដាក់ចាឥឡូវពងចាក់កហើយในកំប៉ុងនេះទីខ្ញុំដាក់អីវ៉ាន់ញ៉ាំនេះបងបងទូបន្ទប់ខ្ញុំធ្វើហើយហើយចង់តិចខ្ញុំរៀបអីវ៉ាន់នៅលើនេះហើយនេះពងមិញនេះគាត់មកចាប់អាប្រដាប់ប្រយោហ្នឹងហើយបងបងនេះនេះទៅស្អាតហ្មងហ៎បងបងនេះចេញមកមើលភ្លើងមានភ្លើងមានអីចឹងតែនិយាយទៅខ្ញុំនៅរៀបតែកវទីទៀតចេះ បងនេះខ្ញុំទិញអាប្រដាប់ដាក់ shadow ថ្មីនឹងមកនៅ packaging ក៏ឡើងខ្ជូតហ្មងណានេះខ្ជូតមកតែអញ្ចឹងទៅទៅខ្ញុំនឹងបិទវាខ្ញុំមិនដឹងថាបិទនៅខាងនេះក៏នៅខាងនេះទេអញ្ចឹងចាំមើលខ្ញុំនឹងបិទវាគ្នានេះគឺបិទហើយនិយាយទៅបងបងបិទរបៀបចោលហ្មងណានេះនិយាយទៅដាក់បិទស្អាតម្យ៉ាងដែរតាបងបងហើយអាក្រោមនេះគឺខ្ញុំដាក់របៀបអឺដាក់ឆ្នាំនៅថ្មីអញ្ចឹងដោយសារពួកនេះវាដាក់ standard កាលណាបងបងអញ្ចឹងដល់ដាក់អញ្ចឹងដែរហើយបិទទៅខ្ជូតម្យ៉ាងដែរទៅយ៉ាអែមដែរអញ្ចឹងស្អាតចោលអ្នកគ្នាកន្លែងនេះគឺខ្ញុំដាក់ម៉ូលីអ្នកគ្នាណាខ្ជូតរត់បងបងដាក់មកឡើងស្អាតហ្មងឯងបងបងហើយអ្នកគ្នាអានេះអឺខ្ញុំទិញនៅហូកាអ្នកគ្នាក្លិនណាយ៉ាហើយក្រោមនេះមានដាក់ decor ឲ្យទៀតចឹងទៅតែមកអារម្មណ៍ថាក្រោមនេះមកវាអត់តន់ចូលគ្នាដោយសារវាខុសគ្នាណោះគ្នាអ្នកគ្នាបើកន្លែងនេះវិញអានេះទូបជើងណាបងបងប៉ុន្តែខ្ញុំឆ្នៃឥឡូវហ្នឹងយើងដាក់អឺឆ្នាំដាំបាយអាម៉ាស៊ីនដាំទឹកហើយ microwave អីចឹងទៅហើយអានេះខ្ញុំដាក់តាំងអីចឹងហ៎បងបងដោយសារចក្រាតបាយវាទូចបែកចឹងដាក់ដាក់ឆ្នាំដាំបាយអីអត់បានទេហើយហូបនេះអ្នកគ្នាស្អាតអត់ខ្ញុំអ្នកគូមួយបងខ្ញុំហ៎ស្អាតណាស់ណែហើយពេលរៀបហ្នឹងខ្ញុំបានថតឲ្យគ្នាមើលអ្នកគ្នាដោយសារអឺបញ្ញាប់បញ្ញាប់ចឹងណាអ្នកគ្នានេះតុកនេះអ្នកគ្នាខ្ញុំធ្វើពីអ្នកប្អូនខ្ញុំណាអានេះខ្ញុំធ្វើមែនតើបងនេះធ្វើមិនមែនជាងអ្នកធ្វើណាមើលតកង់ដឹងហើយនេះកង់ចេញមកឡើងចម្លែកពណ៌ red ពណ៌អីចឹងណាបងបងហើយឥឡូវហ្នឹងសាឡុងខ្ញុំសុកតែតុក្កតាហ្មងបងខ្ញុំមិនតបាន post ដល់ពេលចឹងទៅឥឡូវមកថត review បងបងហ្នឹងគឺសុទ្ធតែតុក្កតាហ្មងនេះខ្ជូតណាហើយកូនខ្ញុំទិញឲ្យបងបងខ្ជូតយ៉ាហើយខ្ញុំក៏មានដាក់ដើមឈើនៅកន្លែងនេះដែរបងបងប៉ុន្តែថ្ងៃនេះខ្ញុំយកវាទៅហាថ្ងៃចាំមើលបងបងខ្ញុំគិតថាវីដេអូ move in ខ្ញុំមានតែប៉ុណ្្នឹងដោយសារឥឡូវនេះខ្ញុំ move in ហើយហើយចង់ខ្ញុំអត់ដឹងថតអីទៀតទេ like យ៉ាខ្ញុំទិញអីវ៉ាន់ decor អីទាំងអស់ហ្នឹងហើយខ្ញុំ move in ចូលមួយខែបងបងនិយាយទៅវីដេអូហ្នឹងថតយូរមែនតើឡើងចង់3 4ខែតាំងពីខ្ញុំទិញ condo ហ្នឹងហើយគេបកគលផ្ទះបកគលអីអញ្ចឹងទៅហើយអឺខ្ញុំនេះទៀតខ្ញុំអឺឲ្យគេគូប្លង់ decor ដល់គ្នាហ្នឹងអត់បានថតចូលក្នុងហ្នឹងទេហើយ decor ហ្នឹងដល់គ្នាឡើងមួយខែខ្ញុំអត់ដឹងថៃលើថាយូរមែនតើហ្មងណាមកដំបូងខ្ញុំថតហ្នឹងខ្ញុំប្រាប់ដល់គ្នាថាអូតាមអាទិត្យទេទីប្រាប់ពួកខ្ញុំមួយអាទិត្យអីហើយអីប៉ុន្តែខ្ញុំគិតថាវាអត់លឿនដល់ថ្នាក់ហ្នឹងយ៉ាងហើយពីអាទិត្យបាត់ដល់មួយខែមិនហើយបងហើយយូរមែនតើហ្មងណាដោយសារគាត់ថានៅកាត់ឈើកាត់អីយូរវិញចឹងទៅហើយយ៉ាវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងខ្ញុំរៀបចំ condo នឹងហើយអីអស់ហើយណោះគេហ៊ានចូលនៅបែបមួយខែអីហើយខ្ញុំនឹងគិតថាខ្ញុំនឹងធ្វើវីដេអូអឺ room tour យ៉ាខ្ញុំនឹងធ្វើដល់ខ្ញុំមកតែខ្ញុំមិនដឹងថា post ពេលណាទេ maybe មួយខែទៀតដល់ហ្មងប៉ុន្តែខ្ញុំខែប្រាប់ថាឥឡូវយ៉ាខ្ញុំ move in ហើយខ្ញុំមកនៅហើយ អញ្ចឹងទៅយ៉ាហើយអរគុណអ្នកនរគ្នាដែលបានមើលវីដេអូនឹងដល់ចប់ហ៎បងបង thank you ខ្លាំងមែនតើហើយអ្នកគ្នាមើលច្រើនច្រើនហ្នឹងខ្ញុំមាន motivation នៅក្នុងការធ្វើវីដេអូ vlog ទៀតអញ្ចឹង។